កូនសប្បាយចិត្តណាស់ដែលម៉ែបានផ្ដល់កំណើតឲ្យកូន កូនមានជីវិតមកដល់ថ្ងៃនេះ ក៏ដោយសារតែទឹកចិត្តរបស់ម៉ែស្រឡាញ់កូន។ ពេលដែលបានដឹងថាម៉ែមានទុក្ខលំបាកដោយសារតែកូន កូនដឹងអំពីទុក្ខ ដឹងអំពីលំបាករបស់ម៉ែពុក ទាំងយប់ ទាំងខ្នែថ្ងៃ ទាំងក្តៅ ទាំងត្រជាក់ ម៉ែស៊ូធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនទាំងអស់។ ពេលដែលម៉ែឮថាកូនចង់បានសម្លៀកពាក់ដែលថ្មី ម៉ែរន្ធត់នៅក្នុងចិត្ត តើម៉ាក់បានប្រាក់មកពីណាទិញឲ្យកូន? ម៉ែនឹងព្យាយាមជាមួយកូន ធ្វើកិច្ចសន្យាជាមួយកូនណាកូនណា ម៉ែនឹងទិញរបស់នេះឲ្យកូន ប៉ុន្តែសូមឲ្យកូនក៏លេចទៅមើលមិត្តភ័ក្តិរបស់កូនផង តើមិត្តភ័ក្តិរបស់កូនគេមានសម្លៀកបំពាក់ស្លាកដូចកូនទេ? មិត្តភ័ក្តិរបស់កូនមានឧបករណ៍សិក្សាដូចកូនទេ? មិត្តភ័ក្តិរបស់កូនមានជំនិះរៀនទៅរៀនសូត្រដូចកូនទេ? និងមិត្តភ័ក្តិរបស់កូនគេមានប្រាក់ចាយវាប្រចាំថ្ងៃដូចកូនទេ? សូមឲ្យកូនយកចំណុចទាំងអស់នេះមកគិតពិចារណាអំពីទឹកចិត្តរបស់ម៉ែ។ ម៉ែទុក ម៉ែលំបាក ពេលដែលម៉ែបង្កើតកូនមក ម៉ែសុខចិត្តលះបង់ជីវិតដើម្បីតែកូន។ ម្ដាយឈឺ ម្ដាយលំបាក ម្ដាយប្រាប់កូនសំបីតែបន្តិច ខ្លាចកូនលំបាកចិត្ត។ ម៉ែស៊ូរងទុកដើម្បីឲ្យកូនបានសេចក្តីសុខសប្បាយ ម៉ែស៊ូស្គមស្គមកាយដើម្បីឲ្យកូនបានធំធាត់ ម៉ែស៊ូអត់ដើម្បីឲ្យកូនបានឆ្អែត ម៉ែស៊ូរងាដើម្បីឲ្យកូនបានកក់ក្ដៅ ម៉ែស៊ូក្តៅដើម្បីឲ្យកូនបានសុខស្រួល ម៉ែស៊ូអត់ងងុយឲ្យកូនបានគេងលក់ស្រួល ហើយម៉ែហ៊ានលះបង់អ្វីគ្រប់យ៉ាងដើម្បីទៅកូន។ ទឹកចិត្តរបស់ម៉ែមិនអាចរកវត្ថុអ្វីឲ្យប្រៀបបានអំពីទឹកចិត្តរបស់ម៉ែដែលបង្កើតកូន ហើយម្ដាយបង្ហូរនៅទឹកភ្នែករៀងរាល់រាត្រីទាំងអស់ ពេលដែលម៉ែដឹងថាកូនមិនបានសេចក្តីសុខ ពេលដែលម៉ែដឹងថាកូនមកបដិសន្ធិនៅក្នុងផ្ទៃរបស់ម៉ែ ម៉ែបង្ហូរទឹកភ្នែក តកូនរបស់ខ្ញុំស្រីឬប្រុសណ ហើយកូនរបស់ខ្ញុំនេះពេញលក្ខណៈជាមនុស្សឬក៏យ៉ាងណាណ? បើយើងគិតទៅដល់ចំណុចទាំងអស់នេះ យើងនឹងរំភើប យើងនឹងធ្វើឲ្យអារម្មណ៍របស់យើងប្លែក នៅក្នុងគណៈដែលយើងបានគិតទៅលើឪពុកម្ដាយរបស់យើង។ ម្ដាយភ័យព្រួយពេលដែលគាត់ប្រសូតយើងមក តើម្ដាយមានសម្ភារៈគ្រប់គ្រាន់ឬអត់? មានប្រាក់ដើម្បីចិញ្ចឹមកូនឬអត់? មានពេលវេលាដើម្បីគ្រប់គ្រងកូនឬអត់? ឪពុកម្ដាយរបស់យើងគឺជាព្រះព្រហ្មរបស់យើង ឪពុកម្ដាយរបស់យើងគឺជាព្រះអរហន្តរបស់យើង ឪពុកម្ដាយរបស់យើងគឺជាទេវតារបស់យើង ឪពុកម្ដាយរបស់យើងគឺជាអាចារ្យរបស់យើង។ ប្រាប់កូនឲ្យធ្វើល្អ ស្លៀកពាក់សគឺចិត្តស្មោះ ប្រដៅឥតមានខ្ចោះ ដោយគេច្រោះយកទឹកថ្លា អោបរំក្រៅរំលឹក ទោះល្ងាចព្រឹកម៉ែឪទេសនា ប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យាន សុចរិតថ្លៃជាងពេជ្រ កុំបំភ្លេចចោលខ្លួនប្រាន ចោលប្រានស្មើលោកខ្លួន ម៉ែឪពោបទួនឲ្យតែចាក់ មនុស្សយើងថ្លៃជាងប្រាក់ ត្រូវទុកដាក់ខ្លួនឲ្យល្អ។ ពេលកូនកើតមកម៉ែសបាយ ទោះអត់ប្រាក់ចាយមិនចេញស្ដី ស៊ីឈ្នួលធ្វើការប្រឹងរែកដី លំបាកម្ដេចក្តីឥតហ៊ានធ្ងោ យកដៃជូតញើសដែលវាហូរ ពេលនឹកដល់កូនចិត្តទន់ទោ ញើសហូរមិនស្មើចិត្តស្រឡាញ់។ មានគេស៊ូថាខំធ្វើអ្វីម្លេះ ថ្ងៃក្តៅសឹងឆេះមិនចេះចាញ់ ម៉ែឆ្លើយប្រាប់ថាពួកកូនសម្លាញ់ គិតកាញ់រកប្រាក់កុំចង់លហែម ធ្វើម្ដេចកូនខ្ញុំកំព្រាឪ តាំងតែពីនៅក្នុងពោះម៉ែ ខ្ញុំប្រឹងចិញ្ចឹមបីបាច់ថែ រហូតតល់តែឥឡូវនេះ មកដល់ពេលនេះកូនខ្ញុំពេញកំឡោះ រូបរាងស្រស់បោះឥតសំគិះ ខ្ញុំបានទិញកង់ឲ្យកូនជិះ ខ្ញុំរិះកំណាញ់តែមាត់ឯង។ ទឹកចិត្តរបស់ម៉ែមិនអាចរកវត្ថុអ្វីទៅប្រៀបឲ្យស្មើនឹងទឹកចិត្តរបស់ម៉ែដែលបង្កើតកូនមក ហើយម៉ែធានារ៉ាប់រងគ្រប់គ្រងថែរក្សាកូនសពគ្រប់ទាំងអស់ តាំងពីការស្លៀកពាក់ ការតុបតែងខ្លួន តាំងពីរបស់របរប្រើប្រាស់ តាំងពីអាហារបាយទឹកនំចំណីត្រីសាច់។ យើងដែលស៊ូម៉ែរបស់យើងថាម៉ែបានលុយមកពីណាឲ្យកូននឹង ម៉ែមានលុយមកពីណាទិញសម្លៀកឲ្យពាក់ពំពាក់ឲ្យកូន ម៉ែមានលុយមកពីណាទិញឧបករណ៍ឲ្យកូនម៉ែ។ តើយើងដែលយកសំណួរទាំងអស់នេះទៅស៊ូទឹកចិត្តរបស់ម៉ែរបស់យើងឬ យើងមានតែទៀមទាពីម៉ែលុយមក ម៉ែប្រាក់មក ប៉ុន្តែយើងមានដែលថាម៉ែនេះលុយនេះខ្ញុំជូនម៉ែទេ? យើងដែលស៊ូថាម៉ែ ពេលដែលម៉ែពោកតីកូន9ខែ10ថ្ងៃ ម៉ែធ្ងន់ទេ ម៉ែលំបាកទេ ម៉ែហត់ទេ ម៉ែបានសេចក្តីសុខទេ? តើយើងដែលយកសំណួរទាំងអស់ហ្នឹងទៅសួរម៉ែរបស់យើងអត់? ហើយខ្ញុំមកដល់ពេលនេះ តើម៉ែលំបាកដោយសារខ្ញុំយ៉ាងម៉េចខ្លះម៉ែ? យើងមិនដែលយកសំណួរនេះទៅសួរម៉ែយើងសំបីតែមួយម៉ាត់។ ពេលដែលយើងយកសំណួរនេះទៅសួរម៉ែរបស់យើង ម៉ែបង្ហូរនៅទឹកភ្នែក កូនឲ្យកូន ម៉ែសប្បាយចិត្តណាស់ពេលដែលកូនលើកសំណួរនេះសួរចំពោះម៉ែ ព្រោះសេចក្តីទុក្ខលំបាករបស់ម៉ែមានចំពោះម៉ែ មិនដែលមានកូនឯណាមកសួរម៉ែនៅក្នុងថ្ងៃនេះ មានតែកូនប្រុសជាទីស្រឡាញ់របស់ម៉ែម្នាក់គត់។ ម៉ែសប្បាយចិត្តណាស់កូន ទឹកភ្នែកហូរស្រក់ស្ទើរជោគមុខ ដោយសារកើតទុកចិត្តហួតហែង តាំងតែអមោកសោកសម្រែង សោយទុកចំបែងរៀបរាប់ថា កូនអើយ ម៉ែកោតចិត្តកូនណាស់ ចេញចោលម៉ែចាស់ឲ្យឯកា បើសិនម៉ែខ្សិនខ្សែជីបា នរណាអស់ខ្មោចម៉ែយកទៅកប់ណាមួយ បើម៉ែប្រែមិនស្រួល ជារាប្រែព្រួលក្របដណ្ដប់ នរណាដាំថ្នាំស្ងោគូគប់ ម្លេះម៉ែនឹងងាប់ដោយឆ្កែឆ្មា លើកដៃទាំងទ្វេឡើងប្រណម្យ ដោយការគូសំសំពះម្ដាយ ឲ្យកូនសុំទោសផងទាំងឡាយ សុំទោសអ្នកម្ដាយអត់ទោសសា ខ្លួនកូនមានទោសខុសធ្ងន់ណាស់ទៅលើលោកម្ចាស់អរហន្តា មិនបានបូជាដោយចេតនាគោរពមេត្តាដល់ឥឡូវ ដើមហេតុមកពីកូនគុកពីល រឿងរ៉ាវររៀលបណ្ដាលទៅជាអកតញ្ញូដើរខុសផ្លូវ មិនដឹងគុណម៉ែឪនៃអាត្មា គិតតែយកចិត្តមិត្តសម្លាញ់ ស៊ីចុកឆ្ងាញ់ឆ្ងាញ់ឈ្ងុយពិសា កំហុកទាប្រាក់ពីមេដាទៅទិញបាយស្រាចែកភឿនផឹក ស៊ីឆ្អែតកាលណាបាត់ពីផ្ទះ ទុកឲ្យម៉ែចាស់រែកដងទឹក ពុះអស់ដាំបាយរាល់ល្ងាចព្រឹក ឯកូនវីរឹកលើសចវាយ ខុសត្រូវម៉ែឪស្ដីប្រដៅ កូនតាំងមូលម៉ៅក្តៅក្រហាយ កំហោកំហែងទៅរកម្ដាយ មិនខ្ចីស៊ីបាយតត់ចានឆ្នាំង អ្វីអ្វីកើតព្រោះហេតុ ឃើញច្បាស់ក្រឡែតគុណម៉ែឪ កូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទើបត្រូវច្បាប់ កុំតែមាសមុំប្រែក្រឡាប់ ប្រញាប់តាមប្រុសព្រោះស្នេហា ចំណែកកូនប្រុសក៏ដូចគ្នា កុំធ្វើរឹកពៀមនុស្សបាបផ្សា បកលខ្លួនឲ្យស្រីស្រារោគផ្ដាច់សង្ខារចោលម៉ែឪ។ កូនធំឡើងកូនប្រឹងរៀនកូនណា កូនគោរពម៉ែ គោរពពុក គោរពបង គោរពប្អូន គោរពយាយ គោរពតា គោរពញាតិ គោរពគ្រូ គោរពព្រះមហាក្សត្រ ម៉ែសប្បាយចិត្តណាស់កូន។ យើងក៏លេចទៅមើលសត្វតិរិឆានដែលមេរបស់វាចិញ្ចឹម វាអាចមកខំបន្ទោសជាមួយមេរបស់វា ប៉ុន្តែយើងជាមនុស្សទេណៃ យើងកុំធ្វើដូចជាសត្វតិរិឆានឲ្យសោះ ពីព្រោះអ្វីគ្រប់យ៉ាងគឺម៉ែធ្វើដើម្បីតែយើងម្នាក់គត់។ កូនចេះមួយមុខម៉ែអម្ដង អួតប្រាប់អ្នកផងមិនចាំយូរ ម៉ែនៅយ៉ាងណាមិនគិតគូរបន្ធូរកង្វល់ដោយថ្ពាល់កូន ពេលកូនបានសុខម៉ែសុខផង ពេលកូនមានម៉ងម៉ែពុំជា កូនក្រលំបាកម៉ែរងា គ្រប់គ្រាម៉ែគិតកូនប្រុសស្រី។ ពុកនិងម៉ែតែប៉ុណ្ណេះ ចេះតែចាស់ ប្រាកដណាស់ច្បាស់ជាព្រាត់ខាត់មិនបាន ចូលកូននាំនៅវិជាមកដាក់ប្រាន ទើបកូនបានទីពំនឹងពឹងអាស្រ័យ សូមអនុមោទនា។